Con xong bẹo mua sổ bảo tập hiệp sẵn đấy. Ủa, nên nó khang khói về trễ. សូមពាក់មួកសុវត្ថិភាពពេលធ្វើដំណើរជិតរិចងាយនឹងគ្រប់ពេលវេលាទាំងអ្នកបើកបរនិងអ្នករួមដំណើរត្រូវកឹកខ្សែមួកសុវត្ថិភាពឲ្យជាប់មុនចេញដំណើរដើម្បីការពារអ្នកពីរបួសក្បាលធ្ងន់ធ្ងរការស្លាប់និងការផាកពិន័យយើងពាក់មួកសុវត្ថិភាព